គឺប្រើបានច្រើនយ៉ាងអញ្ចឹងគឺមានតែការចែករំលែកអញ្ចឹងទី1គឺខ្ញុំសរសេរប្រាប់បងប្អូនសូមបងប្អូនទស្សនានិងតាមដានភាសាសំស្ក្រឹតនឹងគឺទី1គឺមានអក្សរណូណូហើយដាក់ជើងគួយដូចញញុំអញ្ចឹងហើយស្រអោចុច2ហើយមានស្រអោទៀតហើយស្រៀនស្រីសាប់សោហើយមានស្រអើអញ្ចឹងទៅនេះគឺជាតួអសណូហើយបន្តមកគឺជាតួអសកអញ្ចឹងយើងគូអសកមកហើយដូចគ្នាគឺយកអាននេះគឺស្តៀងគ្នាមកហ្នឹងណាអញ្ចឹងចុច2ហើយដាក់ស្រអូដូចគ្នាបន្តមកគឺមានអសអអញ្ចឹងខ្ញុំគូអសអេមុនទៅដោយសារវានៅមុនសអចងងអូខេតមកសសចឹងបងប្អូនកុំច្រឡំណាគឺមានត្រីសាប់សូទាំងអស់នេះក៏មានត្រីសាប់សូដែរនេះក៏មានត្រីសាប់សូដែរនេះសាជាខ្ញុំភ្លេចអញ្ចឹងខ្ញុំគូឡើងវិញអញ្ចឹងអានេះស្រអើឬក៏ស្រអីហ៎ទី2 2ហើយស្រអូហើយបន្តមកអាក់ដូចគ្នាណាអសអចប់គាថាទី1ណាបងប្អូនណាហើយបន្តមកគាថាទី2ឬក៏យ៉ន់ទី2អញ្ចឹងផ្ដើមដោយអក្សរម៉ូតមកគឺអសអមិនតមកគឺអសតោតបេសតោហាគឺអសអអ
មកគឺសូតូចឹងការគូបោះក្នុងគឺចប់ក៏ប្រហែលបានច្រើនយ៉ាងអាចទៅដល់100គុណជាចុងក្រោយក៏សូមជម្រាបលា